Hello everyone, welcome back. Okay, today we are going to cover chapter 12 again. Still chapter 12, environmental protection. But unit 2, does science help? បាទថ្ងៃនេះយើងរៀនជំពូកទី12ដដែលប៉ុន្តែមេរៀនថ្មីគឺមេរៀនទី2របស់យើងគឺតើវិទ្យាសាស្ត្របានជួយដែរឬទេអូខេ Alright, to start our lesson, we are going to review what we have learned from the previous unit, everyone, about reflexive pronouns. បាទមុននឹងយើងចូលមេរៀនថ្មីរបស់យើងរំលឹកចំណុចវេយ្យាករណ៍ចាស់របស់យើងបន្តិចគឺត្រង់ reflexive pronoun ដែលយើងប្រែថាសព្វនាមឆ្លោះអូខេឆ្លោះយ៉ាងម៉េចយើងមកឧទាហរណ៍ពីមេរៀនមុនមកគឺ sometimes I speak to myself when I'm alone ជួនកាលខ្ញុំនិយាយចំពោះឬក៏និយាយជាមួយខ្លួនឯងនៅពេលដែលខ្ញុំម្នាក់ឯង He believes in himself. She told herself that she must work hard. Students should spend more time studying by themselves. We have to decide on our future ourselves. Okay? ចឹងយើងសង្កេតឃើញថារវាងសព្វនាមដែលជាប្រធាននៅខាងមុខហើយនិងសព្វនាមដែលជា reflexive pronouns របស់យើងគឺវាបង្ហាញឲ្យឃើញពីបុគ្គលតែមួយឬក៏មនុស្សតែមួយបានន័យថាវាឆ្លុះបញ្ចាំងមកខ្លួនឯងអូខេខ្ញុំខ្លួនខ្ញុំគាត់ខ្លួនគាត់នាងខ្លួននាងសិស្សទាំងអស់ខ្លួនពួកគេអូខេយើងខ្លួនយើងអញ្ចឹងយើងមានគូវាបងប្អូនដែលយើងមានតារាងដែលគ្រូបង្ហាញយើងនឹងគឺ I myself he himself you yourself she herself they themselves we ourselves it itself ចឹងអូខេបាទអញ្ចឹងយើងមកកែលំហាត់ដែលគ្រូបានដាក់ឲ្យយើងនៅក្នុងមេរៀនមុនគឺ section C so you use all these words to complete in the blanks ទាំងអស់នេះសិតតែជា reflexive pronouns លើកលែងតែពាក្យ people មួយទេដែលជាមិនមែនជា reflexive pronoun វាជា noun មួយតែឯងអញ្ចឹងពាក្យទាំងអស់នេះវាជាន់គ្នានៅក្នុងចន្លោះខ្លះដោយសារតែចន្លោះវាមានច្រើនជាងពាក្យអូខេ so now let's correct everyone Mr. Kim Nie wants his students to think about the environment ថាលោក Kim Nie ចង់ឲ្យសិស្សរបស់គាត់គិតអំពីបរិស្ថានរបស់ពួកគេ Nie himself thinks our environment is important ចឹងកន្លែងនេះបើយើងដាក់ himself នឹងនៅខាងក្រោយនាមឬក៏សព្វនាមដែលវាឆ្លោះជាប់អញ្ចឹងតែម្ដងយើងប្រែថាខ្លួនឯងផ្ទាល់ឬក៏ខ្លួនគាត់ផ្ទាល់អូខេកន្លែងនេះនាគខ្លួនគាត់ផ្ទាល់ឬក៏ខ្លួនលោកនាគផ្ទាល់ឬក៏យើងអាចប្រែម្យ៉ាងទៀតថាលោកនាគខ្លួនឯងគិតថាបរិស្ថានរបស់យើងគឺសំខាន់ He thinks that people should do something about their environment themselves អូខេយើងគាត់គិតថាមនុស្សគួរតែធ្វើរឿងអ្វីមួយសម្រាប់បរិស្ថានរបស់ពួកគេដោយខ្លួនពួកគេផ្ទាល់អញ្ចឹង themselves កន្លែងនេះវាជំនួសឲ្យ people វាមិនឆ្លុះបញ្ចាំងមក people នេះវាមិនមែនឆ្លុះបញ្ចាំងឲ្យគំនិតទេអញ្ចឹងយើងមិនអាចប្រើ himself បានទេអូខេ so if we don't do anything ourselves who will he asked អញ្ចឹងគាត់សួរថាប្រសិនបើយើងមិនធ្វើអ្វីមួយដោយខ្លួនយើងផ្ទាល់ទេតើអ្នកណានឹងធ្វើអូខេអញ្ចឹងកន្លែងនេះ ourselves វាឆ្លុះបញ្ចាំងមក we នេះអូខេយើងខ្លួនយើងតទៅទៀត Kim Seng's mother Dr. Sokchanda agrees with Nie ម្ដាយរបស់គឹមសេងគឺអ្នកស្រីវិជ្ជបណ្ឌិតសុកចិន្តាយល់ស្របជាមួយលោកNie I am concerned about our environment because in the hospital I myself have seen what a harmful environment can do to people okay she says ចឹងកន្លែងហ្នឹងគឺយើងប្រែមកប្រែតាមតាណាចាំមកដល់កន្លែងនេះចាំបញ្យល់ខ្ញុំបារម្ភអំពីបរិស្ថានរបស់ពួកយើងពីព្រោះនៅក្នុងមន្ទីរពេទ្យ I myself ចឹងខាងលើមកយើងប្រែតែមិនកាលណាយើងដាក់សព្វនាមឆ្លោះមកជាមួយប្រធានខាងមុខហ្នឹងខ្លួនខ្ញុំផ្ទាល់មែនទេចឹងបើ I myself ខ្លួនខ្ញុំផ្ទាល់បើ he himself ខ្លួនគាត់ផ្ទាល់បើ you yourself ខ្លួនអ្នកផ្ទាល់ចឹងគឺខ្លួនខ្ញុំផ្ទាល់បានឃើញថាតើបរិស្ថានដែលមានគ្រោះថ្នាក់អាចធ្វើអ្វីបានចំពោះមនុស្សអូខេ What a harmful environment can do to people ឬក៏យើងអាចប្រែសម្រួលឲ្យវាយល់ន័យមកថាខ្លួនខ្ញុំផ្ទាល់បានឃើញហើយថាបរិស្ថានដែលមានគ្រោះថ្នាក់ជះឥទ្ធិពលដូចម្តេចខ្លះចំពោះមនុស្សអូខេ
She says ហ្នឹងគាត់និយាយថាអញ្ចឹង In cities we are killing ourselves we must do something about it អូខេអញ្ចឹងនិយាយថានៅក្នុងទីក្រុងពួកយើងកំពុងតែសម្លាប់ខ្លួនយើងអូខេ we ourselves we kill ourselves យើងសម្លាប់ខ្លួនឯង we must do something about it យើងត្រូវតែធ្វើអ្វីមួយចំពោះរឿងនេះអញ្ចឹងកន្លែងនេះយើងអត់ដាក់people មកទេ in cities we are killing people អញ្ចឹងវាអត់ត្រូវទេនៅក្នុងទីក្រុងយើងកំពុងសម្លាប់មនុស្សវាត្រូវហើយអញ្ចឹងគាត់ថាទង្វើរបស់មនុស្សនៅក្នុងទីក្រុងហ្នឹងគឺសម្លាប់ខ្លួនពួកគេផ្ទាល់ដោយសារគេបំពុលគេអីចឹងមកបរិស្ថានហ្នឹងអូខេ very good if you are correct that's very good that's great if you are wrong everyone please correct ឥឡូវបើយើងត្រូវយើងធ្វើបានល្អហើយត្រឹមត្រូវគឺល្អបើខុសយើងកែមកទាំងអស់គ្នាអូខេតោះយើងតទៅមុខទៀត So our topic today is about science everyone so the question is does science help អូខេអញ្ចឹងប្រធានបទរបស់យើងថ្ងៃនេះគឺ science អីគេទាំងអស់គ្នាវិទ្យាសាស្ត្រមែនទេអញ្ចឹងសំណួរមេរៀនរបស់យើងសំណួរចំណងជើងមេរៀនរបស់យើងគឺថាតើវិទ្យាសាស្ត្រជួយអ្វីដែរឬទេ So you know that everything that you are using what you are seeing on TV are the results of the scientific invention okay something like your mobile phone cars or many other electronics បាទអញ្ចឹងយើងដឹងថាអ្វីគ្រប់យ៉ាងដែលយើងបានកំពុងតែប្រើសប្តាហ៍ថ្ងៃនេះមានដូចជាអីគេមានដូចជាទូរទស្សន៍ទូរស័ព្ទទំនើបម៉ូតូឡានកង់អីហ្នឹងអាហ្នឹងសុទ្ធតែជាលទ្ធផលនៃការច្នៃប្រឌិតបែបវិទ្យាសាស្ត្រមែនទេវាកើតមកពីការវិទ្យាសាស្ត្រមកពីការស្រាវជ្រាវរបស់គេអញ្ចឹងសំណួររបស់យើងគឺយើងអាចមានចម្លើយខ្លះស្រេចហ្នឹងមែនទេថាតើវិទ្យាសាស្ត្របានជួយអីអត់យើងអាចនិយាយថាតាមអ្វីដែលយើងមើលឃើញថាវាបានជួយឲ្យជីវិតរបស់យើងមានភាពប្រសើរឡើងអីចឹងមកថាយើងរស់នៅប្រសើរជាងមុនក៏ប៉ុន្តែយើងមើលមួយជ្រុងទៀតថាតើវាពិតជាបានជួយទាំងអស់មែនឬអត់យើងឃើញថាលទ្ធផលចំពោះបរិស្ថានយើងដូចជាការបំពុលបរិស្ថានការកើនកម្ដៅផែនដីហ្នឹងវាអាចមកពីវិទ្យាសាស្ត្រអត់អូខេសំណួរនេះគឺជាគតិឲ្យយើងពិចារណាដើម្បីទៅរហូតទៅដល់មេរៀនហ្នឹងទៅយើងចេះយើងចាំជាមួយនឹងប្រធានបទវិទ្យាសាស្ត្រហ្នឹងអូខេ So you don't only learn English everyone you learn general knowledge you learn science as well អញ្ចឹងយើងមិនត្រឹមតែរៀនភាសាអង់គ្លេសទេនៅក្នុងមេរៀននេះយើងរៀនចំណេះដឹងទូទៅនៅខាងក្រៅជាទូទៅផងដែរអូខេ Alright let's get started So we are going to read the article about science everyone science and development but before we read here are some new words that you need to learn in order to understand our text so the first word is science develop development okay science វិទ្យាសាស្ត្រ develop តែជាកិរិយាសព្ទយើងប្រែថាអភិវឌ្ឍដល់ពេលនាមរបស់វាយើងហៅគេប្រើពាក្យ development អញ្ចឹងការអភិវឌ្ឍអញ្ចឹងយើងចំណាំថាដល់ពេលដែលវានាមវាអាចមានការឬក៏ភាពនៅខាងមុខអូខេការអភិវឌ្ឍ produce ផលិត destroy is a verb បំផ្លាញអូខេ suffer រងគ្រោះឬក៏រងទុក្ខជា verb ដែរ rescue អាចជានាមឬក៏អាចជាកិរិយាសព្ទបើជានាមយើងប្រែថាការសង្គ្រោះបើជា verb យើងប្រែថាសង្គ្រោះ operation ជានាមប្រតិបត្តិការ transport អាចដាក់ជា verb ក៏បានដាក់ជា noun ក៏បានយើងប្រែតាមនឹងមកបើជា verb យើងប្រែថាដឹកជញ្ជូនបើជា noun យើងប្រែថាការដឹកជញ្ជូនឬក៏ការធ្វើដំណើរឬក៏ធ្វើដំណើរតាមហ្នឹងអញ្ចឹងជានាមយើងប្រែការនៅពីមុខ Right now read again everyone science develop development produce destroy suffer rescue operation transport okay good so we are going to read the text it's quite a long text here about
Science in response to this question does science help បាទឥឡូវយើងនឹងអានអត្ថបទរបស់យើងអត្ថបទយើងវារៀងវែងដែរគឺនៅក្រោមប្រធានបទចំណងជើងមេរៀនរបស់យើង does science help នឹងឯង Before we listen and read, everyone, please have a look at these multiple choice questions here. We've got 5 questions, each has 4 choices. So please read through all these questions and make a guess whether which one is the correct answer that you think to fill in this gap. Okay? បាទឥឡូវយើងនឹងអានអត្ថបទហ្នឹងប៉ុន្តែមុននឹងយើងអានទាំងអស់គ្នាមកមើលសំណួរទាំង5នេះមុនដើម្បីឲ្យយើងអានហើយយើងអានយើងបានឆ្លើយសំណួរនឹងកើតតែម្ដងអូខេអញ្ចឹងសំណួររបស់យើងមានចំនួន5នីមួយមានជម្រើសចំនួន4អញ្ចឹងយើងទាញមើលថាតើសំណួរមួយណាវាត្រូវនឹងជម្រើសមួយណាអញ្ចឹងយើងមាន Science has been aiming to produce, understand, help and rescue វិទ្យាសាស្ត្របាននឹងកំពុងមានបំណង aim នឹងថាមានបំណងអីមានបំណង produce ផលិត understand យល់ help ជួយ rescue ជួយសង្គ្រោះអញ្ចឹងក្នុងចំណោមទាំង4តើមួយណាជាចម្លើយត្រឹមត្រូវយើងទាញហ្មងនេះអូខេ 2 cars are an example of the good bad very bad good and bad side scientific development អូខេចឹងឡានគឺជាឧទាហរណ៍មួយនៃជ្រុងគេ science តែជ្រុងល្អជ្រុងអាក្រក់ឬក៏ផ្នែកក៏បានដែរ science ហ្នឹងផ្នែកល្អផ្នែកអាក្រក់ខ្លាំងឬក៏ផ្នែកល្អនិងផ្នែកអាក្រក់នៃការអភិវឌ្ឍបែបវិទ្យាសាស្ត្រ 3 scientific development has helped all a few a lot of one or two people to lead comfortable life អូខេអញ្ចឹងនិយាយថាម៉េចការអភិវឌ្ឍផ្នែកវិទ្យាសាស្ត្របានជួយមនុស្សទាំងអស់ all people មនុស្ស2 3នាក់មនុស្សជាច្រើនមនុស្សម្នាក់ឬក៏2នាក់ឲ្យរស់នៅប្រកបដោយផាសុកភាព lead a life អញ្ចឹងរស់នៅស្មើនឹង live ដែរអញ្ចឹង lead a comfortable life រស់នៅប្រកបដោយផាសុកភាពអញ្ចឹងចម្លើយមួយណាជួយមនុស្សទាំងអស់ជួយមនុស្ស2 3នាក់ជួយមនុស្សជាច្រើនជួយមនុស្សម្នាក់2នាក់អូខេ 4 Some cities need a better transport system because there is too much traffic. The roads are good. It is a huge and expensive operation of the good health system. ចឹងយើងថាម៉េចទីក្រុងខ្លះត្រូវការប្រព័ន្ធធ្វើដំណើរឬក៏ប្រព័ន្ធដឹកជញ្ជូនដែលប្រសើរជាងនេះពីព្រោះអី there is too much traffic ពីព្រោះមានចរាចរណ៍ច្រើនពេកពីព្រោះអីទៀតពីព្រោះផ្លូវទាំងឡាយគឺវាល្អ It is a huge and expensive operation វាគឺជាប្រតិបត្តិការធំនិងមានតម្លៃថ្លៃហើយនឹង D ពីព្រោះអី Because of the good health system ពីព្រោះប្រព័ន្ធសុខាភិបាលល្អអូខេអញ្ចឹងទីក្រុងមួយចំនួននឹងត្រូវការប្រព័ន្ធដឹកជញ្ជូនដែលល្អប្រសើរពីព្រោះអីក្នុងចំណោមទាំង4ហ្នឹងយើងទាញទៀតមក 5 We know more about our environment now because of យើងដឹងបន្ថែមទៀតឬក៏យើងដឹងកាន់តែច្រើនអំពីបរិស្ថានយើងឥឡូវនេះពីព្រោះតែ A Air and food pollution ការបំពុលខ្យល់និងម្ហូបអាហារ B Science and development វិទ្យាសាស្ត្រនិងការអភិវឌ្ឍ C harmful materials in crops សម្ភារៈឬក៏សារធាតុដែលមានជាតិពុលនៅក្នុងដំណាំ D harmful materials in food សារធាតុពុលនៅក្នុងចំណីអាហារអូខេ Very well everyone so now please start reading and listening to the text all together go Chapter 12 Environmental Protection Unit 2 Does Science Help? Section A. Most people accept that there is an important relationship between development and science. Science has been aiming to make people's lives better for more than 200 years, but has it? Whether we like science or not,
nobody can say that science hasn't produced anything good. Many people, for example, would like to have a car. Cars, however, have been polluting our environment and helping to destroy it. So, there are two sides to science and development. Looking at some cities, we can see both the good and bad sides of science and development. Many people now lead comfortable lives, but while some have been getting rich, others have remained very poor. The roads are good, but some cities suffer from too much traffic and need a better transport system, but it is a huge and expensive operation. The health system is quite good, but the number of serious accidents on roads and in factories has been increasing every year. People have also been suffering more generally. In some cities, people are now sick because of air pollution. Science has been helping farmers to grow more crops, but some of the materials used are harmful. Yet they can be found in food like fruit and vegetables. If helping wounded people is difficult, it's more difficult rescuing people from air and food pollution. But can we have the good side of science without the bad? Science and development have changed our environment. They have also helped us to understand our environment and know that it is important. As a result, it has taught us to be concerned about it. Looking at your environment now, how much do you care about it? Okay, very good. Finish, everyone. Do you understand the text? What is it about? បាទឥឡូវយើងចប់ហើយមែនទេយល់អត្ថបទថាគេនិយាយពីអីអត់ To help you understand better, we'll read again and translate the text altogether, everyone. Alright, let's start. So, most people accept that there is an important relationship between development and science. អញ្ចឹងមនុស្សភាគច្រើនទទួលស្គាល់ថា accept យើងប្រែថាទទួលឬក៏ទទួលស្គាល់ណាអញ្ចឹងមនុស្សភាគច្រើនទទួលស្គាល់ថាមានទំនាក់ទំនងយ៉ាងសំខាន់មួយរវាងការអភិវឌ្ឍនិងវិទ្យាសាស្ត្រ Science has been aiming to make people's lives better for more than 200 years. But has it? ប្រែតាមពាក្យមកមិនអីទេកន្លែងនេះគឺកាល present perfect continuous យើងនឹងរៀននៅពេលចប់ចម្ពោះទី3នេះអូខេខ្ញុំប្រែតាមនឹងសិនមកកន្លែងនេះយើងប្រែថាបាននឹងកំពុងអញ្ចឹងវិទ្យាសាស្ត្របាននឹងកំពុងមានបំណងឬក៏យើងប្រែសាមញ្ញថាវិទ្យាសាស្ត្រមានបំណងតែប៉ុណ្្នឹងទៅបានក៏បានដែរវិទ្យាសាស្ត្រមានបំណងធ្វើឲ្យជីវិតមនុស្សកាន់តែប្រសើរឡើងអស់រយៈពេលច្រើនជាង200ឆ្នាំមកហើយ But has it កន្លែងនេះគឺសំណួរកាត់សំណួរខ្លីទេដោយសារកន្លែងនេះវាមានកិរិយាសព្ទនៅខាងមុខនឹងរួចស្រេចចឹងគេអត់សរសេរវាពេញម្ដងទៀតទេចឹងបើយើងប្រែមកពីខាងមុខមកថាវិទ្យាសាស្ត្របាននឹងកំពុងមានបំណងធ្វើឲ្យជីវិតមនុស្សប្រសើរឡើងអស់រយៈពេលជាង200ឆ្នាំមកហើយប៉ុន្តែតើវាបានធ្វើឲ្យជីវិតមនុស្សប្រសើរឡើងដែរឬទេយើងប្រែត្រូវប្រែពេញអញ្ចឹងបានយើងយល់ព្រោះយើងអត់ប្រែកាត់ដូចវាប្រែកាត់ប្រែកើតទេអូខេប៉ុន្តែជាភាសាអង់គ្លេសយើងសរសេរកាត់បែបហ្នឹង has it គឺពេញមកវាគឺ has it made people's lives better អូខេចាទៅទៀត whether we like science or not nobody can say that science hasn't produced anything good whether or not កន្លែងនេះយើងប្រែថាមិនថាឬក៏អត់ទេឬក៏យើងថាទោះជាឬក៏អត់អញ្ចឹងយើងប្រែមកថាទោះជាយើងចូលចិត្តវិទ្យាសាស្ត្រឬក៏អត់គ្មាននរណាម្នាក់អាចនិយាយបានថាវិទ្យាសាស្ត្រមិនបានធ្វើអ្វីល្អសោះនោះទេអូខេយល់អត់អញ្ចឹងម្ដងទៀតមិនថាយើងចូលចិត្តវិទ្យាសាស្ត្រឬក៏អត់ទេគ្មាននរណាម្នាក់អាចនិយាយថាវិទ្យាសាស្ត្រមិនបានធ្វើអ្វីល្អសោះនោះទេអញ្ចឹងសរុបសេចក្តីមកយើងថាមិនថាយើងចូលចិត្តវាឬក៏មិនចូលចិត្តទេប៉ុន្តែយើងមិនហ៊ាននិយាយឬក៏មិនអាចនិយាយបានថាវាមិនបានធ្វើអីល្អឲ្យយើងសោះទេបានន័យថាវាបានជួយយើងខ្លះដែរអញ្ចឹងណាយើងចូលចិត្តវាអត់ទៅប៉ុន្តែវាដឹងថាបានធ្វើរឿងល្អឲ្យយើង So many people for example would like to have a car ឧទាហរណ៍អាកន្លែងឧទាហរណ៍ហ្នឹងអាកន្លែង for example ហ្នឹងយើងអាចសរសេរនៅកណ្ដាលរបស់បានប៉ុន្តែ
យើងល្អយើងពេលយើងបកប្រែវាខាងដើមរបស់រហូតមកអញ្ចឹងយើងបកប្រែថាឧទាហរណ៍ឬក៏ថាជាឧទាហរណ៍មនុស្សជាច្រើនចង់មានឡាន Cars however have been polluting our environment and helping to destroy it អានេះក៏ដូចគ្នា however យើងប្រែថាទោះបីជាយ៉ាងណាក៏ដោយទោះបីជាវាសរសេរនៅកណ្ដាលរបស់យើងអាចយើងត្រូវបកប្រែវានៅខាងមុខបានសមអញ្ចឹងយើងថាទោះបីជាយ៉ាងណាក៏ដោយឬក៏ថាទោះបីជាយ៉ាងនេះក្តីឡានទាំងនោះបាននឹងកំពុងបំពុលបរិស្ថានរបស់យើងហើយកំពុងជួយបំផ្លាញវាបំពុលហើយជួយបំផ្លាញអញ្ចឹងន័យវាដូចតែគ្នាប៉ុន្តែគេសេមកពីកណ្ដាលអញ្ចឹងខ្ញុំប្រែតាមហ្នឹងទៅ So there are two sides to science and development ដូច្នេះមានជ្រុងពីរឬក៏មានផ្នែកពីរចំពោះវិទ្យាសាស្ត្រនិងការអភិវឌ្ឍជ្រុងពីរយ៉ាងម៉េចយើងមើលឲ្យយល់មកខាងលើជ្រុងពីរគឺថាមួយជ្រុងគឺយើងមនុស្សភាគច្រើនយើងចង់បានឡានព្រោះយើងត្រូវការធ្វើដំណើរទៅឆ្ងាយយើងត្រូវការភាពហ៊ឺហាអីចឹងមកអានេះជ្រុងអីជ្រុងល្អយើងគិតថាជ្រុងល្អទៅចុះប៉ុន្តែជ្រុងអាក្រក់របស់វាវិញឡានបើយើងមានកាន់តែច្រើនយើងបើកទៅវាស៊ីប្រេងវាឆេះប្រេងវាបំពុលវាបញ្ចេញឧស្ម័នហ្នឹងបំពុលបរិស្ថានរបស់យើងអញ្ចឹងទៅអញ្ចឹងគឺន័យគេចង់និយាយថាអញ្ចឹងអូខេតទៀតចឹង Looking at some cities we can see both the good and the bad sides of science and development ថាបើក្រឡេកមើលនៅតាមទីក្រុងខ្លះវិញយើងអាចមើលឃើញទាំងជ្រុងឬក៏ទាំងផ្នែកល្អនិងផ្នែកអាក្រក់នៃវិទ្យាសាស្ត្រនិងការអភិវឌ្ឍ Many people now lead comfortable life but while some have been getting rich others have remained very poor lead comfortable life ប្រែពីខាងដើមមកថាម៉េចតែថារស់នៅចឹងទៅមកនឹង live ដូចគ្នា lives កន្លែងនេះវាជា plural របស់ life L I F E អូខេអញ្ចឹងនៅពេលដែលយើងវាទៅជា plural វាច្រើនយើងដូរពី F E ហ្នឹងទៅជា V E S ធ្លាប់រៀនណាអញ្ចឹងមនុស្សជាច្រើនឥឡូវនេះឬក៏ឥឡូវនេះមនុស្សជាច្រើនរស់នៅប្រកបដោយផាសុកភាពប៉ុន្តែនៅខណៈពេលដែលមនុស្សមួយចំនួនកាន់តែមានអ្នកដទៃទៀតនៅតែក្រខ្លាំងដដែលអូខេ remain គេថានៅតែ remain very poor the roads are good but some cities suffer from too much traffic and need a better transport system but it is a huge and expensive operation ទីនឹងវែងដែរណាខ្ញុំបកប្រែតាមពាក្យមកអត់អីផ្លូវនានាវាល្អប៉ុន្តែទីក្រុងមួយចំនួនរងគ្រោះពីចរាចរណ៍ដែលមានច្រើនពេកហើយត្រូវការប្រព័ន្ធដឹកជញ្ជូនដែលល្អប្រសើរអូខេប្រែតាមពាក្យឯងប៉ុន្តែយើងត្រូវដឹងថាមួយណាវាជា noun phrase នាមផ្សំយើងត្រូវប្រែពីនាមនៅខាងក្រោយមកមុនដូចកន្លែងនេះចឹង a better transport system តែប្រព័ន្ធដឹកជញ្ជូនឬក៏ប្រព័ន្ធធ្វើដំណើរដែលល្អប្រសើរអូខេ but it is a huge and expensive operation កន្លែងនេះក៏វាជា clear ដែរអញ្ចឹងថាប៉ុន្តែវាគឺជាប្រតិបត្តិការដែលមានតម្លៃថ្លៃហើយនឹងធំអូខេចឹងប្រែម្ដងទៀតផ្លូវនានាល្អប៉ុន្តែនៅក្នុងទីក្រុងខ្លះទទួលរងផលប៉ះពាល់ឬក៏រងគ្រោះពីចរាចរណ៍ច្រើនពេកហើយត្រូវការប្រព័ន្ធដឹកជញ្ជូនដែលល្អប្រសើរជាងមុនប៉ុន្តែវាគឺជាប្រតិបត្តិការដែលមានតម្លៃថ្លៃហើយនឹងធំឬក៏ហើយនឹងធំនិងមានតម្លៃថ្លៃចឹងមក The health system is quite good but the number of serious accidents on roads and in factories has been increasing every year ប្រព័ន្ធសុខាភិបាល health យើងប្រែថាសុខភាពឬក៏សុខាភិបាលចឹង system ប្រព័ន្ធហ្នឹងយើងផ្សំចូលគ្នាមកចឹងកាលណាវានាមពីរដែលនៅជាប់គ្នាចឹងយើងប្រែអានាមដែលនៅខាងក្រោយមុនអាមុខហ្នឹងវាទៅជាគុណនាមហើយចឹងមានថាប្រព័ន្ធសុខាភិបាលល្អគួរសម quite good ប៉ុន្តែចំនួនគ្រោះថ្នាក់ធ្ងន់ធ្ងរនៅតាមផ្លូវហើយនៅក្នុងរោងចក្របាននឹងកំពុងកើនឡើងរៀងរាល់ឆ្នាំប្រែតាមពាក្យប្រែម្ដងទៀតប្រព័ន្ធសុខាភិបាលល្អគួរសមប៉ុន្តែចំនួន
គ្រោះថ្នាក់ធ្ងន់ធ្ងរនៅតាមផ្លូវនិងនៅក្នុងរោងចក្របាននឹងកំពុងកើនឡើងរៀងរាល់ឆ្នាំ increase យើងប្រែថាកើនឡើង serious យើងប្រែថាធ្ងន់ធ្ងរ okay people have also been suffering more generally general យើងប្រែថាទូទៅ generally ជាទូទៅអូខេអញ្ចឹងយើងប្រែមកថាមនុស្សក៏បាននឹងកំពុងទទួលរងផលប៉ះពាល់ជាទូទៅផងដែរអូខេ In some cities people are now sick because of air pollution នៅក្នុងទីក្រុងខ្លះមនុស្សឈឺដោយសារតែការបំពុលបរិយាកាស air pollution បំពុលខ្យល់អញ្ចឹងមកក៏បានដែរ Science has been helping farmers to grow more crops but some of the materials used are harmful វិទ្យាសាស្ត្របាននឹងកំពុងជួយឲ្យកសិករដាំដំណាំបន្ថែមទៀតកាន់តែច្រើនឬក៏ដាំដំណាំបានច្រើនបន្ថែមទៀតប៉ុន្តែ some of the materials សម្ភារៈឬក៏សារធាតុខ្លះដែលគេប្រើវាមានជាតិពុលឬក៏មានគ្រោះថ្នាក់ចឹងមក harmful yet they can be found in food like fruit and vegetables ផ្ទុយទៅវិញជាតិពុលទាំងនោះគេអាចរកឃើញនៅក្នុងអាហារដូចជាផ្លែឈើនិងបន្លែជាដើមចឹងយើងថាម៉េចយើងថាកសិករដាំដំណាំបានច្រើនប៉ុន្តែផលិតផលឬក៏សារជាតិដែលគេប្រើប្រាស់ដើម្បីឲ្យដាំបានច្រើនហ្នឹងវាមានគ្រោះថ្នាក់ If helping wounded people is difficult, it is more difficult rescuing people from air and food pollution ប្រសិនបើការជួយមនុស្សដែលមានរបួស wounded យើងប្រែថារងរបួសអញ្ចឹង wounded people អ្នកដែលមានរបួសមនុស្សដែលមានរបួសចឹងមកប្រសិនបើការជួយមនុស្សដែលមានរបួសវាពិបាកទៅហើយវាកាន់តែពិបាកទៅទៀតក្នុងការសង្គ្រោះមនុស្សពីការបំពុលខ្យល់ការបំពុលបរិយាកាសនិងអាហារអូខេចឹងអានេះវាពិបាកមកកម្រិតជួយឲ្យរបួសវាពិបាកមកកម្រិតហើយអញ្ចឹងទម្រាំតាមជួយសង្គ្រោះមនុស្សពីការបំពុលខ្យល់និងបំពុលអាហារទៀតវាកាន់តែពិបាកទៀតហើយ But can we have a good side of science without the bad ប៉ុន្តែតើយើងអាចមានតែផ្នែកល្អនៃវិទ្យាសាស្ត្រដោយមិនចាំបាច់មានផ្នែកអាក្រក់បានឬអត់អញ្ចឹងយើងនឹងថាវិទ្យាសាស្ត្រវាមានទាំងផ្នែកល្អផ្នែកអាក្រក់របស់វាមានទាំងគុណសម្បត្តិនិងគុណវិបត្តិរបស់វាមែនទេអញ្ចឹងគេសួរថាតើយើងអាចមានតែគុណសម្បត្តិហើយយើងចោលគុណវិបត្តិទៅបានទេយើងសុំយកតែមួយហ្នឹងយើងទុកឆ្ងល់ទាំងអស់គ្នា Science and development have changed our environment វិទ្យាសាស្ត្រនិងការអភិវឌ្ឍបានផ្លាស់ប្ដូរបរិស្ថានរបស់យើង They have also helped us to understand our environment and know that it is important ពួកវាក៏បានជួយយើងឲ្យយល់អំពីបរិស្ថានរបស់យើងហើយដឹងថាវាសំខាន់ផងដែរ As a result it has taught us to be concerned about it as a result កន្លែងនេះយើងប្រែថាជាលទ្ធផលអញ្ចឹងថាម៉េចជាលទ្ធផលវាបានបង្រៀនយើងឲ្យព្រួយបារម្ភអំពីវាអញ្ចឹងព្រួយបារម្ភអំពីអីព្រួយបារម្ភអំពីបរិស្ថានហ្នឹង Looking at your environment now how much do you care about it តើបើអ្នកក៏លេខមើលបរិស្ថានរបស់អ្នកឥឡូវនេះឬក៏មើលបរិស្ថានរបស់អ្នកឥឡូវនេះចុះតើអ្នកខ្វល់ខ្វាយពីវាប៉ុណ្ណា How much do you care about it តើយើងខ្វល់ខ្វាយពីបរិស្ថានប៉ុណ្ណាអូខេ Alright everyone it is quite a difficult text and quite long I know but if you have free time please don't forget to read the text again and try to translate and understand it better okay I believe that when you read it a second time you will understand it better right បាទតំបន់នេះវាវែងហើយនឹងពិបាកមែនប៉ុន្តែនៅពេលទំនេរយើងអានហើយបកប្រែវាម្ដងទៀតមកនៅពេលយើងអានវាជាលើកទី2លើកទី3វាកាន់តែងាយស្រួល Okay now let's answer our questions everyone the true false or the multiple choice questions so number 1 science has been aiming to what's your choice what's your answer aiming to help
people មែនទេអញ្ចឹងវិទ្យាសាស្ត្របាននឹងកំពុងមានបំណងជួយមនុស្សអញ្ចឹងអក្សរ C number 2 cars are an example of good of bad of very bad ឬក៏ of good and bad so of good and bad side of scientific development អញ្ចឹងឡានគឺជាឧទាហរណ៍នៃទាំងផ្នែកល្អនិងផ្នែកអាក្រក់នៃការអភិវឌ្ឍបែបវិទ្យាសាស្ត្រ scientific development 3 scientific development has helped all of you a lot of one or two អញ្ចឹងបានជួយមនុស្សទាំងអស់គ្នាមនុស្សពីរនាក់មនុស្សជាច្រើនហើយនិងមនុស្សម្នាក់ពីរនាក់ so a lot of អូខេបានជួយមនុស្សជាច្រើនឲ្យរស់នៅប្រកបដោយផាសុកភាព 4 some cities need a better transport system because again អញ្ចឹងទីក្រុងមួយចំនួនត្រូវការប្រព័ន្ធដឹកជញ្ជូនដែលល្អប្រសើរពីព្រោះ because there is too much traffic អូខេពីព្រោះមានចរាចរណ៍ច្រើនពេក last one everyone we know more about our environment now because of យើងដឹងកាន់តែច្បាស់ឬក៏ដឹងបន្ថែមទៀតអំពីបរិស្ថានរបស់យើងនៅពេលនេះពីព្រោះអី because of science and development អញ្ចឹងពីព្រោះតែវិទ្យាសាស្ត្រនិងការអភិវឌ្ឍនឹងឯង alright very good so you don't need to copy these sentences into your notebook everyone just use your textbook that's okay that's enough បាទត្រង់ចំណុចនេះយើងមិនបាច់ចម្លងចូលក្នុងសៀវភៅសរសេររបស់យើងក៏បានដែរយើងប្រើតែសៀវភៅពុម្ពរបស់យើងគឺវាគ្រប់គ្រាន់ហើយឲ្យតែយើងអានវាមកវិញមក Okay, let's move to section B, everyone. Let's answer all these questions all together. You can read or listen to the video of the text that I translated again, everyone, if you like, so that you can understand more and answer these questions. តាមមកដល់កន្លែងឆ្លើយសំណួរនេះយើងអាចត្រឡប់ទៅមើលវីដេអូដែលគ្រូបកប្រែនឹងសារដើមដើម្បីឲ្យយល់កាន់តែប្រសើរជាងមុនក៏បានបើយើងចង់បានតែបើយើងយល់ហើយយើងចាំបានហើយយើងអាចចាប់ផ្ដើមឆ្លើយទាំងអស់គ្នាបានប៉ុន្តែគ្រូអត់ទាន់កែទេ So before you answer the questions everyone let's read all these questions all together so number 1 what are the two sides of science and development តើអ្វីទៅជាផ្នែកទាំងពីរនៃវិទ្យាសាស្ត្រនិងការអភិវឌ្ឍអញ្ចឹងយើងអានអត្ថបទខាងលើមកយើងនឹងថាវិទ្យាសាស្ត្រវាមានទាំងផ្នែកអីនិងផ្នែកអីអញ្ចឹងគេសួរថាផ្នែកពីរហ្នឹងផ្នែកអីខ្លះអូខេ 2 how are cars an example of these two sides តើឡានឬក៏រថយន្តជាឧទាហរណ៍នៃផ្នែកទាំងពីរនេះដូចម្ដេច 3 how do roads cause people to suffer more generally តើផ្លូវបានបណ្ដាលឲ្យមនុស្សរងគ្រោះឬក៏រងទុក្ខជាទូទៅដោយរបៀបណា 4 what causes food pollution តើអ្វីទៅដែលបណ្ដាលឲ្យមានការបំពុលចំណីអាហារអូខេ How much do you care about your environment why តើអ្នកព្រួយបារម្ភឬក៏ខ្វល់ខ្វាយអំពីបរិស្ថានរបស់អ្នកប៉ុណ្ណាឬក៏កម្រិតណាហេតុអីអូខេSo you can go back to the section where I read and translate the text again, everyone, if you want to understand more. But if you remember and understand it already, you can start to answer the questions. គ្រូអត់ទាន់កែឲ្យភ្លាមទេយើងស្កប់វីដេអូហើយយើងឆ្លើយសំណួរខ្លួនឯងសិនមកដល់ពេលដែលឆ្លើយរួចចាំយើងកែទាំងអស់គ្នាអូខេ Let's go Very good, everyone. Now let's correct. So what are the two sides of science and development? ចឹងផ្នែកពីរផ្នែកទាំងពីរនៃវិទ្យាសាស្ត្រនិងការអភិវឌ្ឍហ្នឹងវាជាផ្នែកអីខ្លះគឺ the good and the bad sides okay the good side and the bad side ចឹងវាផ្នែកពីរយើងមានទាំងផ្នែកល្អនិងផ្នែកអាក្រក់ Very good. Number 2 how are cars an example of these two sides តើឡានគឺជាឧទាហរណ៍នៃផ្នែកទាំងពីរនេះដូចម្ដេចទៅ So many people would like to have a car but cars have been polluting our environment and helping to destroy it okay
ចឹងឡានគឺជាគំរូគឺជាឧទាហរណ៍នៃផ្នែកទាំងពីរហ្នឹងផ្នែកអាក្រក់មួយនិងផ្នែកល្អមួយផ្នែកល្អគឺត្រង់ថាមនុស្សភាគច្រើនចង់បានឡានមែនទេគេគិតថាវាល្អវាជួយឲ្យធ្វើដំណើរបានលឿនវាមានភាពស្រស់ស្អាតវាបង្ហាញពីភាពលយឆាយហ៊ឺហារបស់គេអញ្ចឹងមកហ្នឹងជាផ្នែកល្អមែនទេប៉ុន្តែផ្នែកអាក្រក់មួយជ្រុងទៀតគឺឡានហ្នឹងដល់ពេលយើងបើកទៅវាបំពុលបរិស្ថានហើយជួយបំផ្លាញបរិស្ថានហ្នឹងឯងអូខេដូចពីក្នុងអត្ថបទដែលយើងបានអានមិញហ្នឹង Number 3 How do roads cause people to suffer more generally តើផ្លូវបណ្ដាលឲ្យមនុស្សរងគ្រោះជាទូទៅដូចម្ដេចឬក៏ដោយរបៀបណា So how Because the traffic on the roads pollute the air and the air pollution causes many people to become sick មែនទេពីក្នុងអត្ថបទដូចគ្នាឡើយហ្នឹងអញ្ចឹងដោយសារតែចរាចរណ៍នៅលើផ្លូវវាបំពុលបរិយាកាសទៅមិនទៀតបំពុលបរិយាកាសទៅ air pollution ការបំពុលបរិយាកាសហ្នឹងបណ្ដាលឲ្យមនុស្សឈឺព្រោះមនុស្សត្រូវដកដង្ហើមពីខ្យល់បរិយាកាសនៅក្នុងបរិស្ថានជុំវិញខ្លួនគេហ្នឹងមែនទេអញ្ចឹងវាតគ្នាអូខេ Number 4 What causes food pollution អ្វីទៅដែលបណ្ដាលឲ្យមានការបំពុលចំណីអាហារនរណាគេធ្វើឲ្យពុលតាមរបៀបណាអូខេគិតមកមើល So because farmers use harmful materials to grow their crops មែនទេអញ្ចឹងវាបំពុលដោយរបៀបណាបំពុលអាហារហ្នឹងគឺដោយសារកសិករត្រូវការឲ្យបានផលច្រើនមែនអញ្ចឹងតែកាលណាបានផលច្រើនដើម្បីពេញតម្រូវការហ្នឹងគេប្រើសារធាតុពុលដូចជាជីគីមីថ្នាំគីមីសម្រាប់សត្វល្អិតអីចឹងមកដើម្បីឲ្យដំណាំគេបានលូតលាស់ល្អឬក៏បានផលច្រើនអញ្ចឹងអូខេ Number 5 How much do you care about your environment Why តើអ្នកបារម្ភអំពីបរិស្ថានរបស់អ្នកប៉ុណ្ណាហេតុអី So this is an open question everyone you can answer it by yourself you can say I care about it a little bit I care about my environment very much because I think it's very important for me I live in the environment so I have to take care of it something like that អញ្ចឹងយើងអាចនិយាយថាយើងមានពីរវាជាជំរើសរបស់យើងអាហ្នឹងវាជាសំណួរបើកយើងអាចថាខ្ញុំខ្វល់វាតិចទេខ្ញុំមិនសូវខ្វល់ទេខ្ញុំញ៉ាំអីហើយខ្ញុំចោលសម្រាមទៅពីទៅពីចឹងទៅព្រោះខ្ញុំមិនឃើញវាពុលខ្ញុំអីផងខ្ញុំមិនស្លាប់ភ្លាមផងឬក៏យើងថាអូខ្ញុំខ្វល់វាខ្លាំងណាស់ព្រោះបរិស្ថានដែលខ្ញុំរស់នៅហ្នឹងគឺខ្ញុំត្រូវថែរក្សាវាឲ្យស្អាតចឹងមកអូខេអញ្ចឹងយើងអាចបំពេញចម្លើយនេះខ្លួនឯងមកអំពីគំនិតរបស់យើងអាចជ្រើសរើសថា care ក៏បានមិន care ក៏បាន I care about my environment because ខ្ញុំខ្វល់ខ្វាយពីបរិស្ថានរបស់ខ្ញុំពីព្រោះអី I don't care about my environment because អីគេខ្ញុំមិនខ្វល់ពីបរិស្ថានខ្ញុំទេដោយសារអីយើងជ្រើសរើសយកមួយមកហើយសរសេរបំពេញខ្លួនឯងអូខេ very good Let's move to the last section of our lesson everyone Section C You match table A and table B to make 5 correct statements មកកន្លែងនេះអត់មានអីច្រើនទេយើងគ្រាន់តែផ្គូផ្គងផ្នែក A និងផ្នែក B ដើម្បីបង្កើតឲ្យបានជាល្បះត្រឹមត្រូវចំនួន5ហើយគ្រូឲ្យឧទាហរណ៍មួយល្បះទី1គឺ Accepting the relationship between science and development can we have the good side without the bad គឺថាដោយការទទួលអញ្ចឹងណាដោយការទទួលស្គាល់ពីទំនាក់ទំនងរវាងវិទ្យាសាស្ត្រនិងការអភិវឌ្ឍតើយើងអាចមានតែផ្នែកល្អដោយមិនបាច់មានផ្នែកអាក្រក់បានទេចឹងកន្លែងហ្នឹងគឺadverbial phrase យើងមិនបាច់ចាំឈ្មោះវាក៏បានដែរបងប្អូនកន្លែងហ្នឹងយើងដាក់ verb ing នៅខាងមុខបើយើងប្រែស្រួលស្ដាប់មកយើងថាដោយណាដោយការទទួលស្គាល់ទំនាក់ទំនងរវាងវិទ្យាសាស្ត្រនិងការអភិវឌ្ឍចឹងមកគ្រាទី2ថាដោយមានបំណងធ្វើឲ្យជីវិតមនុស្សប្រសើរឡើងឬក៏ជីវិតយើងប្រសើរឡើងទី3មកថាដោយការជួយកសិករឲ្យដាំដុះដំណាំបានច្រើនជាងមុនដោយការសម្លឹងមើលបរិស្ថានរបស់យើងដោយការមើលប្រទេសកម្ពុជាចឹងមកអូខេ
កន្លែងនេះយើងកែដាក់ Thailand ទាំងអស់គ្នាសៀវភៅយើងគេសរសេរខុសនៅក្នុងសៀវភៅពុំគ្រូគេដាក់ looking at Thailand អូខេចឹងយើងកែដាក់ Thailand ដែរមកចឹងដោយការសម្លឹងមើលប្រទេសថៃយើងអាចស្អីគេចឹងមកចឹងគ្រូកែទី1ឲ្យដោយការទទួលស្គាល់ឬក៏ទទួលយកទំនាក់ទំនងរវាងវិទ្យាសាស្ត្រនិងការអភិវឌ្ឍតើយើងអាចមានតែផ្នែកល្អដោយមិនចាំបាច់មានផ្នែកអាក្រក់បានដែរទេ So now let's do it. I give you some time. You can look back at the text, everyone, if you want. When you are ready, we'll correct all together. ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាមកបងប្អូននេះអានេះយើងក៏អាចមើលអត្ថបទយើងភាសាទៀតដែរវាអាចមានដែរតែវាមានអត់ចំពេញណាយើងអាចសម្រួលវាហើយយកមកសរសេរតគ្នាមកពេលយើងសរសេរចប់ចាំយើងបន្តវីដេអូហើយយើងកែទាំងអស់គ្នា Okay, very good. Number 2, what do you think? Aiming to make our lives better, science has made some things worse. Okay? ដោយមានបំណងធ្វើឲ្យជីវិតយើងកាន់តែប្រសើរឡើងឬក៏យើងអាចប្រែម្យ៉ាងទៅថាទោះបីជាមានបំណងធ្វើឲ្យជីវិតរបស់យើងកាន់តែប្រសើរឡើងក៏ដោយវិទ្យាសាស្ត្របានធ្វើឲ្យរឿងខ្លះកាន់តែអាក្រក់មែនទេអូខេឧទាហរណ៍ដូចជាឡានខាងលើមិញហ្នឹងមែនទេវាធ្វើឲ្យជីវិតរបស់យើងប្រសើរឡើងដោយការធ្វើឲ្យយើងធ្វើដំណើរបានលឿនជាងមុនដឹកជញ្ជូនសម្ភារៈអីបានច្រើនជាងមុនចឹងមកប៉ុន្តែអ្វីដែលវាធ្វើឲ្យកាន់តែអាក្រក់នេះគឺបរិស្ថានរបស់យើងកំពុងតែយ៉ាប់ទៅហើយវាបំពុលបរិស្ថានកាន់តែខ្លាំងទៀតអញ្ចឹងវាធ្វើឲ្យយើងឈឺយើងអីចឹងមកអូខេ So number 3 helping farmers to grow more crops science has used some harmful materials នេះថាម៉េចដោយការជួយកសិករឲ្យដាំដំណាំបានប្រសើរជាងមុនបានច្រើនជាងមុនវិទ្យាសាស្ត្របានប្រើប្រាស់សារធាតុដែលមានជាតិពុលដែលគ្រោះថ្នាក់មួយចំនួន harmful right 4 looking at our environment we should care about it ថាបើយើងសម្លឹងមើលឬក៏ដោយការសម្លឹងមើលបរិស្ថានរបស់យើងគួរតែខ្វល់ខ្វាយអំពីវាអំពីបរិស្ថានរបស់យើង last one number 5 looking at Thailand the good and bad sides of development can be seen ដោយការសម្លឹងមើលប្រទេសថៃទាំងផ្នែកល្អនិងផ្នែកអាក្រក់នៃការអភិវឌ្ឍអាចត្រូវបានគេមើលឃើញឬក៏យើងថាគេអាចមើលឃើញទាំងផ្នែកល្អនិងផ្នែកអាក្រក់នៃការអភិវឌ្ឍ Alright, that's about enough everyone. Our unit has finished. I hope you understand it very well. So like I said, when you come back home, please don't forget to read and translate the text again so that you can remember more words and understand the text better. Alright? ចឹងមេរៀនយើងដូចជាអស់ហើយទាំងអស់គ្នាអត់មានអីទៀតទេដល់ពេលត្រឡប់ទៅផ្ទះវិញដូចគ្រូថាអញ្ចឹងដើម្បីឲ្យចាំពាក្យហើយនឹងយល់អត្ថបទភាសាអង់គ្លេសនឹងកាន់តែប្រសើរឡើងច្រើនយើងអានវាភាសាទៀតហើយរៀនបកប្រែខ្លួនឯងមកណាអានរហូតដល់តែចាំពាក្យដោយអានទៅមិនបាច់ចាំបកប្រែក៏យើងអាចយល់បានដែរយើងអាចធ្វើបានដល់ពេលដែលយើងpractice ដែលយើងអនុវត្តវាកាន់តែច្រើនទៅអូខេ I hope you can do it so bye bye everyone see you in the next video have a good day